ដើម្បីឲ្យគាត់ពិចារណាខ្លួនគាត់ឬក៏គណៈបកប្រជុំគណៈកម្មការអចិន្ត្រៃយ៍របស់គណៈបកពិចារណាឬរឿងនេះគឺមិនមែនយើងទៅចាប់ទាញគាត់តម្លាក់ទេគឺយើងប្រមូលមតិវាជាការផ្ដល់មតិទៅដល់គណៈបកក៏ដូចជាទៅដល់រូបខ្លួនគាត់ផ្ទាល់តែម្ដងហើយក្នុងករណីបងនិយាយថាបងធ្លាប់ជាបុគ្គលម្នាក់ដែលគាត់ក៏អាយដាមកឹមសុខាពួកគាត់និយាយលះហើយគាត់និយាយទៅនិយាយលះល្អហ្មងខ្ញុំក៏ទទួលស្គាល់ដែរការនិយាយរបស់គាត់ប៉ុន្តែខ្ញុំគិតថាពលរដ្ឋមិនមែនយកអនាគតប្រទេសជាតិទៅប្រគល់ឲ្យមនុស្សបកាយនិយាយទេគឺបកផ្សំលើកត្តាសកម្មភាពមិនមែនលើតែការបកាយនិយាយតែមួយមុខគាត់តែប៉ុណ្ណោះទេមនុស្សខ្លះទៀតខ្ញុំឃើញមើលអត់ចេះនិយាយទេប៉ុន្តែសកម្មភាពគាត់ធ្វើបានខ្លាំងបានពូកែបានល្អមិនមែនលើតែការនិយាយតែមួយមុខគាត់តែប៉ុណ្ណោះទេហើយដូចជាសកម្មភាពផ្សេងផ្សេងបងបាននិយាយថាឯកឧត្តមកឹមសុខាមានរឿងអាស្រូវច្រើនណាកាលពីមុនមកតែបងនៅតែគាំទ្រតែដល់រឿងចំណុចនេះបងក៏ធ្លាក់ការគាំទ្រអាហ្នឹងគឺបានសបញ្ជាក់ឲ្យថាពេលវេលាគឺជាអ្នកបង្ហាញការពិតហើយការពិតហ្នឹងគឺឆ្លុះបញ្ចាំងអីគេគឺឆ្លុះបញ្ចាំងនៅសកម្មភាពរបស់មនុស្សដូចជាក្នុងករណីខ្សែអាប់សម្លេងនេះដំបូងឡើយក៏ខ្ញុំអត់ទាន់ជឿដែរគឺខ្ញុំគ្រាន់តែប៉ណ្ណឹងស្វែងរកម្ចាស់សម្លេងប៉ុន្តែប៉ុណ្ណោះគឺអត់បានប៉ណ្ណឹងទៅឯកឧត្តមកឹមសុខានោះទេតែក្រោយមកដោយសារស្រីមុំសារភាពហើយដោយសារសម្លេងហ្នឹងដូចផងហើយក្នុងករណីរឿងនិយាយដើមហ្នឹងដោយសារតែខ្ញុំអ្នកជាបុគ្គលដែលនៅក្នុងគណៈបកដែលគាំទ្រនៅធ្លាប់ស្គាល់ពួកគាត់ផងខ្ញុំដឹងថាខ្ញុំធ្លាប់មានរឿងអីជាមួយពួកគាត់ហើយការនិយាយនឹងបងខ្ញុំគិតថាបុគ្គលផ្សេងប្រហែលជាមិនដឹងទេមិនអាចមកនិយាយដើមខ្ញុំអញ្ចឹងទេអញ្ចឹងអានេះគឺជាចំណុចមួយដែលវាស៊ីចង្វាក់គ្នាដែលអាចធ្វើឲ្យខ្ញុំជឿជាក់រហូតដល់ខ្ញុំបានប្តឹងទៅដល់ចំបុគ្គលឯកឧត្តមកឹមសុខាតែម្ដងចា៎សូមផ្លែមីក្រូបងមីក្រូចាថ្ងៃនេះដែរខ្ញុំមកស្ដាប់វេទិកាកិច្ចពិភាក្សារបស់កញ្ញាធីសវណ្ណថាហើយក៏មានសំណួរមួយចង់សួរប៉ុន្តែមុននឹងសួរនាងខ្ញុំសូមបញ្ចេញមតិបន្តិចដោយសារតែកិច្ចនេះគឺគេចេញពិភាក្សាអញ្ចឹងនាងខ្ញុំសូមបញ្ចេញមតិថាសប្តាហ៍ថ្ងៃនេះប្រជាពលរដ្ឋខ្មែរយើងកំពុងតែផ្ដោតទៅលើលោកពូកឹមសុខារឿងអាស្រូវរបស់គាត់អញ្ចឹងតាមមតិយោបល់របស់ខ្ញុំនាងខ្ញុំគិតថាវាខាតពេលវេលាណាខាតពេលវេលាថាយើងយកបុគ្គលម្នាក់យកមកធ្វើកិច្ចការពិភាក្សាដោយមិនមានទីបញ្ចប់អញ្ចឹងរយៈពេលវាយូរដែរហើយមួយខែពីរខែហើយរឿងហ្នឹងវានៅតែគ្មានដំណោះស្រាយអញ្ចឹងវាខាតពេលដល់យុវជនអ្នកកសែតអីផ្សេងផ្សេងបើនិយាយពីរដ្ឋវិញយើងខាតពេលរដ្ឋចាហើយនាងខ្ញុំគិតថាបើសិនជាលោកពូកឹមសុខាគាត់មិនមានការវិភាគមិនមានថាការបកស្រាយអីទេនោះនាងខ្ញុំគិតថាគាត់មិនសមជាអ្នកដឹកនាំមួយរូបទេគាត់មិនមានការបកស្រាយអីចំពោះប្រជាជនខ្មែរយើងដែលកំពុងអវឹកវររដ្ឋសភាឬគាត់រឿងតូចទេតែគាត់គួរតែពិភាក្សាចាគូគាត់តែបកស្រាយខុសឬក៏ត្រូវគាត់ត្រូវតែចេញមុខមកបកស្រាយហើយសំណួរដែលនាងខ្ញុំចង់សួរកញ្ញាធីសវណ្ណថាគឺនាងខ្ញុំចង់សួរថាបើសិនជានាងកញ្ញាធីសវណ្ណថាគាត់បានស្នាមមេដៃ1លានអ្នកហើយនៅតែគណៈបក្សសង្គ្រោះជាតិគាត់មិនព្រមទទួលដោះស្រាយរឿងហ្នឹងតើកញ្ញានៅតែបន្តធ្វើនយោបាយឬក៏គេហៅថាឲ្យគណៈបក្សសង្គ្រោះជាតិដែរទេចាឬក៏គ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដែរទេចាសូមអរសំណួរចាសូមអរគុណជំនួសរបស់បងតាក់ទងនឹងការបញ្ចេញមតិយោបល់របស់បងតាក់ទងនឹងពេលវេលាគឺខ្ញុំយល់ឃើញថាសកម្មភាពដែលយើងធ្វើក៏ដូចជាលើបណ្ដាញសង្គមអីផ្សេងផ្សេងគឺប្រធានបទរបស់ឯកឧត្តមកឹមសុខាគឺជាប្រធានបទក្តៅអញ្ចឹងហើយទៅធ្វើឲ្យការនិយាយហ្នឹងគឺនៅតែនៅមានចម្ងល់ឡើយហើយតាក់ទងនឹងករណីខ្ញុំគឺខ្ញុំសូមបង្ហាញថាការដែលខ្ញុំធ្វើសន្និសីទកាសែតនេះគឺយើងអាចនិយាយបានថាពេលវេលាតែវាអត់ថាទេជាក់ស្ដែងគឺគាត់ជាបុគ្គលដឹកនាំម្នាក់អញ្ចឹងហើយគឺការដែលបង្ហាញមុខឲ្យមនុស្សគ្រប់គ្នាបានដឹងបញ្ជាក់ឲ្យគាត់បានដឹងកុំឲ្យពលរដ្ឋមានការយល់ច្រឡំខ្ញុំគិតថាជារឿងអត់ខាតទេនៅពេលឧទាហរណ៍ថាយើងសម្រាប់ចិត្តលឿនឬក៏យើងអត់បានដឹងបានស្គាល់ពីបុគ្គលម្នាក់យើងសម្រាប់ចិត្តបោះឆ្នោតឲ្យវឹងអញ្ចឹងអាការដែលបោះឆ្នោតយើងរយៈពេលតែមួយផ្លែតនៅពេលដែលយើងបដិបដៃបោះឆ្នោតនោះគឺខុសធ្ងន់ណាស់បដិប្រទេសជាតិឲ្យខុសធ្ងន់អញ្ចឹងដូចករណីនេះអញ្ចឹងយើងសុខចិត្តខាតពេលមួយផ្លែតដើម្បីឲ្យពលរដ្ឋគាត់បានដឹងការពិតដើម្បីកុំឲ្យមានការយល់ច្រឡំពលរដ្ឋដំបូងគាត់គិតថាអូសលេងហ្នឹងមិនមែនសលេងពិតទេសលេងកាត់តសលេងអីអញ្ចឹងប៉ុន្តែសម្រាប់ខ្ញុំកាត់តឬក៏មិនកាត់តយើងត្រូវតែដឹងការពិតឲ្យច្បាស់ដើម្បីកុំឲ្យមានយល់ការយល់ច្រឡំបើសិនជាសលេងនឹងអត់ពិតក៏យើងបានដឹងដែរថាមានអ្នកបង្កើតសលេងថោកទៀតដើម្បីចោទឯកឧត្តមកឹមសុខាអញ្ចឹងគាត់ជាបុគ្គលស័ក្តិសមទេប៉ុន្តែបើជាសលេងនឹងពិតឯកឧត្តមកឹមសុខាត្រូវតែទទួលខុសត្រូវហើយយើងគ្រប់គ្នាពលរដ្ឋគ្រប់គ្នាត្រូវតែដឹងការពិតដូចយើងរាល់ថ្ងៃប្រើ Facebook ឬក៏យើងតាមដានព័ត៌មានគឺដើម្បីអីគឺយើងដើម្បីចង់បានទទួលនៅព័ត៌មានពិតដូច្នេះក្នុងការដែលខ្ញុំឬក៏ដូចជាខាងលោកស្រីចម្រើនឬក៏ដូចជាពលរដ្ឋទាំងអស់គ្នាដែលគាត់ក្នុងនាមជាអ្នកគាំទ្រឬក៏មិនគាំទ្រក៏ដោយធម្មតាយើងត្រូវការដឹងរឿងពិតពីបុគ្គលអ្នកដឹកនាំឬអ្នកនយោបាយឧទាហរណ៍មិនថាខ្ញុំអត់គាំទ្រគណៈបក្សផ្សេងផ្សេងគឺខ្ញុំបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិប៉ុន្តែខ្ញុំមិនមែនស្អប់គណៈបក្សផ្សេងផ្សេងទេខ្ញុំក្នុងនាមជាពលរដ្ឋស្លឹកឆ្នោតខ្ញុំមួយស្លឹកមានតម្លៃអញ្ចឹងខ្ញុំត្រូវសិក្សាស្គាល់ គាល់ពីគ្រប់បុគ្គលនយោបាយខ្ញុំត្រូវតែតាមដានអញ្ចឹងស្លឹកឆ្នោតយើងតែម្នាក់មិនមែនយើងបិទភ្នែកយើងដាក់បាំងដូចសេះគឺយើងថាគាំទ្រសង្គ្រោះជាតិស្លឹកឆ្នោតនឹងតែទៅសង្គ្រោះជាតិអត់មើលផ្សេងផ្សេងគឺអត់អាចទេគឺមានបុគ្គលល្អជាច្រើនទៀតអញ្ចឹងយើងក្នុងនាមជាពលរដ្ឋប្រើប្រាស់សិទ្ធិក្នុងការគាំទ្រឲ្យមានតម្លៃយើងត្រូវសិក្សាស្គាល់ពីបុគ្គលឲ្យច្បាស់ដើម្បីជៀសវាងការយល់ច្រឡំឬក៏ការសោកស្ដាយខកចិត្តអ្វីមួយដូចខ្ញុំលើកឧទាហរណ៍ទាក់ទងនឹងជំនាន់ប៉ុលពតមុនដំបូងខ្មែរក្រហមចូលមកដល់ពេញបោកពលរដ្ឋឲ្យទៅតាមគេថាអូលែងមានសង្គ្រាមឲ្យយើងជំនះពីពេញមួយមួយដឹងតែទុកចិត្តហើយអត់គិតរឿងអីអត់សួរដេញដោលដឹងតែវិញទៅវិញទៅតាមគេដល់ចុងក្រោយទៅរឿងអីគេជំនះទៅតាមខេត្តផ្សេងផ្សេងបាច់បងប្អូនឪពុកម្ដាយឲ្យទៅធ្វើអីទៅធ្វើស្រែហើយទៅមានស្មើគ្នាមានបណ្ណាហូបប៉ុណ្ណឹងស្មោះមួយអង្គការអានោះគឺជាចំណុចខុសក្នុងការសម្រេចចិត្តតែមួយផ្លែអញ្ចឹងក្នុងការសម្រេចចិត្តក្នុងនាមខ្ញុំជាយុវជនខ្ញុំចង់ក្រើនរំលឹកឲ្យពលរដ្ឋខ្ញុំសុខចិត្តឲ្យគេយល់ច្រឡំមួយខ្ញុំតែមួយផ្លែប៉ុន្តែខ្ញុំគិតថាការពិតពេលវេលានឹងធ្វើឲ្យមនុស្សដឹងការពិតគឺពេលដែលគេដឹងការពិតគេនឹងយល់ពីខ្ញុំវិញហើយធម្មតាបើយើងអត់ខុសគឺយើងអត់ខ្លាចទេហើយបើយើងអត់ខុសក៏យើងអត់មានអីត្រូវគិតវេះដែរដូចខ្ញុំមកថ្ងៃនេះអញ្ចឹងគឺខ្ញុំធ្វើការបដិលោកកឹមសុខាឬក៏ខ្ញុំបង្ហាញថាខ្ញុំមិនពេញចិត្តមិនគាំទ្រលោកកឹមសុខាគឺខ្ញុំអត់គេចវេះទេគឺខ្ញុំបើកស្វាគមន៍ក្នុងការសួរបងប្អូនដូចតកតលនឹងសំណួរបងណាម្នាក់គាត់និយាយសួរវាយថាខ្ញុំរឿងរថយន្ត570រឿងអីណាគឺខ្ញុំមានគេចវេះហើយខ្ញុំអត់គេចវេះហើយហើយខ្ញុំក៏អត់មានជិះលួចលាក់ដែររថយន្ត570ហ្នឹងព្រោះខ្ញុំស្អាតស្អំខ្ញុំអត់មានខ្លាចអីទេអញ្ចឹងគឺយើងអត់មានត្រូវខ្លាចយើងអត់ខុសគឺយើងអត់ខ្លាចអញ្ចឹងពេលវេលាគឺជាអ្នកបង្ហាញការពិតហើយតកតនឹងសំណួររបស់បងស្រីតកតនឹងថាបើខ្ញុំប្រមូលបានស្នាមមេដៃមួយលានហើយគណៈបកមិនអើពើអញ្ចឹងខ្ញុំញ៉ាំតែនិយាយដដែលថាគណៈបកគឺមានបុគ្គលដែលល្អល្អច្រើនគឺខ្ញុំគិតថាពួកគាត់នឹងជំនុំគ្នាហើយគាត់មិនបដ ாய் ឲ្យទឹកចិត្តស្នេហាជាតិរបស់គាត់ឬក៏ការខំប្រឹងប្រែងរបស់ពួកគាត់20 30ឆ្នាំត្រូវជាន់ឈ្លីរលាយដោយសារបុគ្គលម្នាក់ឯងខ្ញុំគិតថាមេដឹកនាំក្នុងគណៈបកប្រជាធិបតេយ្យគឺសំខាន់ប៉ុន្តែមិនគណៈបកមួយអាចដើរទៅមុខបានដោយសារតែលោកកឹមសុខាលោកសំរងស៊ីតែម្នាក់ឯងនោះទេគឺត្រូវតែមានការចូលរួមពីថ្នាក់ដឹកនាំគណៈបកផ្សេងផ្សេងទៀតជាពិសេសគឺប្រជាពលរដ្ឋអញ្ចឹងសម្លេងមួយលានអ្នករបស់ប្រជាពលរដ្ឋខ្ញុំគិតថាមិននឹងតូចតាទេអញ្ចឹងគណៈបកគាត់ពិចារណាហើយតែតកតងនឹងរឿងហ្នឹងគឺកន្លងមកគឺខ្ញុំអត់ធ្លាប់ឃើញគណៈបកយកគេឈ្មោះគណៈបកចេញមុខការពីអាយដាមកឹមសុខានេះគឺជាចំណុចមួយដែលយើងឃើញចំណុចវិជ្ជមានរបស់គណៈបកសង្គ្រោះជាតិអញ្ចឹងខ្ញុំគិតថាតកតងនឹងករណីហ្នឹងដែលយើងប្រមូលមេដៃបានមួយលានខ្ញុំគិតថាគណៈបកនឹងសម្រាប់ចិត្តតាមនឹងហើយគាត់ពិចារណាតាមនឹងហើយមិនបណ្ដោយឲ្យបុគ្គលលោកកឹមសុខាម្នាក់បំផ្លាញគោលដៅរបស់គាត់ទាំងអស់គ្នាដែលខំប្រឹងប្រែង20 30ឆ្នាំនោះទេបាទអញ្ចឹងសំណួរអាចយកសំណួរសង្ខេបហើយខ្លីៗអាចសួរដោយបាច់មីក្រូក៏បានមកសួរមកខ្ញុំក៏ជានារីហើយកញ្ញាក៏ជានារីនៅពេលដែលខ្ញុំឮអេមិនមែនជាបុគ្គលដែលជាសត្រូវមួយគាត់ម្នាក់ឯងគឺជាមនុស្សមួយដែលយើងជិះទូកជាមួយគ្នាហើយជាពិសេសខ្ញុំអត់មានតំណែងអីក្នុងគណៈបក្សសង្គ្រោះជាតិទេខ្ញុំអត់មានទទួលបានអីទេធម្មតាពលរដ្ឋដែលគាំទ្រគណៈបក្សសង្គ្រោះជាតិគាត់ដឹងហើយគឺយើងចូលរួមគាំទ្រគឺលះបង់ទាំងអស់គ្នាដោយការបដកម្មអីមួយមួយសិតតែយកបាយយកអីមកចេញញ៉ាំទីលានប្រជាធិបតេយ្យមួយមួយសិតអ្នកខ្លះបងប្អូននៅតាមខេត្តអីមកបាតកម្មមិនគណៈបក្សសង្គ្រោះជាតិឲ្យលុយគឺយើងនិយាយតែត្រង់គឺចេញលុយខ្លួនឯងតែទាំងអស់ហើយមានតែផ្ដល់មូលនិធិឲ្យគណៈបក្សទៀតប៉ុន្តែនៅពេលដែលខាងឯកឧត្តមកឹមសុខាទោះបីគាត់ពេលខ្លះមានការយល់ច្រឡំលើខ្ញុំតែក្នុងនាមគាត់ជាអ្នកដឹកនាំគាត់អត់ត្រូវបរិហាគេខ្ញុំទាំងតែគាត់មិនបានស្វែងរកការប៉ិនអញ្ចឹងនោះទេខ្ញុំគាត់ថាពេលខ្លះយើងអត់បន្ទោសលើគាត់ទាំងស្រុងអាចថាគាត់យល់ច្រឡំប៉ុន្តែគាត់មិនមែនជាបុគ្គលធម្មតាដែលអាចដោយមីងមីងនៅតាមភូមិឃើញអ្នកមិនល្អចំណែនគេនិយាយដើមគេតាមចិននោះទេហើយខ្ញុំគឺបុគ្គលម្នាក់ដែលជាប្រធានអង្គការខ្ញុំធ្វើមូលនិធិផ្សេងផ្សេងគាត់បរិហាគេខ្ញុំមើលងាយខ្ញុំណាស់ហើយខ្ញុំឧទាហរណ៍ដូចបងអញ្ចឹងទៅស្រឡាញ់បុគ្គលម្នាក់យើងទៅស្រឡាញ់គេយើងឧទាហរណ៍ក្នុងន័យស្នេហាធម្មតាចុះយើងស្រឡាញ់គាំទ្របុគ្គលហ្នឹងឬក៏យើងស្រឡាញ់ម្នាក់ហ្នឹងតែបែរជាម្នាក់ហ្នឹងមកធ្វើអាក្រក់តែយើងមកចោទយើងតែអត់ដឹងរឿងយើងក៏ចេះឈឺចាប់ដែរអញ្ចឹងករណីដែលខ្ញុំប្តឹងគាត់នេះគឺជាអត់មានរឿងជាការខុសច្បាប់អីទេយើងអញ្ចឹងធម្មតានៅពេលឧទាហរណ៍ថាម្ដាយឪពុកកាត់ការកូនចុះពេលដែលកូននឹងខុសខ្លាំងឯងបានគេកាត់ការតែយើងអត់ដឹងខ្យល់អីផងគេមកថាអូយើងមិនមែនអញ្ចឹងអញ្ចឹងសួរថាយើងឆ្ងល់អត់អញ្ចឹងអានេះជាចម្ងល់ខ្ញុំមួយទេតកតងការគាត់ដែលបរិហាគេខ្ញុំនេះគឺខ្ញុំប្តឹងគឺខ្ញុំមិនយល់ថាខ្ញុំធ្លាប់គាំទ្រគាត់ឬក៏មិនគាំទ្រទេតែឃើញខុសគឺខ្ញុំថាខុសឃើញត្រូវគឺខ្ញុំថាត្រូវហើយអញ្ចឹងតកតងនៅពេលហ្នឹងដែលឮគាត់និយាយដើមខ្ញុំព្រាមហ្នឹងដំបូងខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំអត់ទាន់ចោទថាជាសម្លេងគាត់ទេខ្ញុំគ្រាន់តែប្តឹងទៅតុលាការដើម្បីឲ្យស្វែងរកម្ចាស់សម្លេងពិតគឺខ្ញុំអត់ចោទគាត់ដូចគាត់ចោទខ្ញុំទេគឺយើងមិនមែនចេះតែចោទគេគ្មានភស្តុតាងទេរហូតដល់កញ្ញាខុមចន្ទរាទីគាត់បានសារភាពថា គាត់ពិតជាបានសន្ទនាជាមួយឯកឧត្តមកឹមសុខាមែនហើយពិតជាសម្លេងគាត់មែនទើបខ្ញុំជឿជាក់លើភស្តុតាងហ្នឹងទើបខ្ញុំប្តឹងទៅឯកឧត្តមកឹមសុខាដើម្បីទាមទារជំងឺចិត្ត1លានដុល្លារដែលខ្ញុំបានប្រកាសហ្នឹងហើយខ្ញុំយកទៅជួយក្មេងៗកំព្រាហ្នឹងគឺបានខ្ញុំប្តឹងគាត់ផ្ទាល់ហើយចិត្តតកតនឹងករណីដែលខ្ញុំធ្វើការប្រមូលស្នាមមេដៃ1លានផ្សេងផ្សេងទៀតនេះគឺយើងធ្វើទៅតាមភាពត្រឹមត្រូវហើយនឹងតាមកលៈទេសៈគឺមិនមែនធ្វើដោយមានការរៀបចំផែនការយុទ្ធសាស្ត្រអីទេនេះដូចជាករណីតក្នុងទៀតចឹងយើងបានពិភាក្សាគ្នាថាពេលដែលខ្ញុំប្រមូលបានស្នាមមេដៃ1លានហើយបើគណៈបក្សសង្គ្រោះជាតិគាត់មិនអើពើហើយយើងត្រូវធ្វើអីទៀតអញ្ចឹងករណីហ្នឹងគឺយើងនឹងមានការពិភាក្សាបន្តទៀតព្រោះយើងអត់មានរៀបចំផែនការយុទ្ធសាស្ត្រអីទេគឺកលៈទេសៈបុគ្គលណាធ្វើខុសមិនយើងធ្វើទៅតាមនឹងតែម្ដង អូបងសូមសួរបងឆាយផលបងចង់សួរសំណួរថាតាមរយៈមេដៃ1លានអ្នកហ្នឹងហើយប្រសិនបើឯបានគុណថាលោកនឹងមិនលាលែងតំណែងទេឬក៏បាក់មិនចាត់ចែងទេតើបងសួរទាំងពីរយ៉ាងទាំងស្រីចម្រើននិងបងណាតើបងអាចធ្វើការប្រមាណបានទេថាគណៈបក្សសង្គ្រោះជាតិអាចនឹងបែកបាក់តាមរយៈស្នាមមេដៃ1លានណាទេបាទ ក្នុងករណីដែលបងបាននិយាយពីដំបូងតកតងនឹងថាការប្រមូលស្នាមមេដៃគឺខ្ញុំគាត់ថាតកតងនឹងការបែកបាក់ឬមិនបែកបាក់វាអត់ស្ថិតសំខាន់លើស្នាមមេដៃហ្នឹងឯងតែអ្វីដែលសំខាន់ស្ថិតនៅលើឆន្ទៈរបស់ពួកគាត់ទាំងអស់គ្នាអញ្ចឹងដូចជាករណីហ្នឹងគឺអត់មាននឹងអីដែលត្រូវឲ្យគណៈបក្សសិទ្ធិមនុស្សដែលកាលមុនយើងរួបរួមមួយគណៈបក្សសាមគ្គីខ្លាចជាគណៈបក្សសង្គ្រោះជាតិទេអញ្ចឹងខ្ញុំគាត់ថាតំណាងរាស្ត្រដែលជាបុគ្គលិកនៅគណៈបក្សសិទ្ធិមនុស្សដែលគាត់រួបរួមជាមួយគណៈបក្សសង្គ្រោះជាតិគឺទឹកចិត្តគាត់មិនមែនបំរើលោកកឹមសុខាតែម្នាក់ប៉ុណ្ណោះទេគឺទឹកគាត់ទឹកចិត្តគាត់ដែលខំរួបរួមទាំងអស់គ្នានោះគឺទឹកចិត្តគាត់ចង់សាមគ្គីគ្នាឯងឃើញអ្នកខ្លះនៅបាក់ខុសគ្នាលើកមុនគាត់ធ្លាប់វាយប្រហារគ្នាគាត់ធ្លាប់មានការយកច្រឡំគ្នាគាត់អាចធ្វើការមួយគ្នាកើតអញ្ចឹងខ្ញុំគិតថាបុគ្គលគណៈបក្សដែលធ្លាប់គាំទ្រគណៈបក្សលោកកឹមសុខាឬក៏បំរើក្នុងគណៈបក្សលោកកឹមសុខាមិនមែនបំរើបុគ្គលគាត់នោះទេហើយអ្នកដែលមានឈ្មោះឆឈ្មោះជាតំណាងរាស្ត្រគឺមិនមែនឆឈ្មោះតំណាងបំរើលោកកឹមសុខាឯងគឺបំរើរាស្ត្រអញ្ចឹងក្នុងករណីហ្នឹងគឺពួកគាត់បើសិនជាពួកគាត់យកមតិប្រជាពលរដ្ឋយកប្រយោជន៍ជាតិឬក៏យករឿងភាពត្រឹមត្រូវឆលកចំហត្រឹមត្រូវគាត់ប្រកាសជានិយាយគ្នាប្រជុំគ្នាហើយថាអូលោកកឹមសុខាខុសយើងគួរតែឲ្យលោកកឹមសុខាលាលែងឬក៏លោកកឹមសុខាលាលែងដោយខ្លួនឯងប៉ុន្តែបើតំណាងរាស្ត្រផ្សេងទៀតដែរនៅក្នុងគណៈបក្សលោកកឹមសុខាគាត់ថាអូអត់ទេទៅដកមេខ្ញុំខ្ញុំទៅដែរអាហ្នឹងគឺជាឆន្ទៈផ្ទាល់របស់ពួកគាត់ធម្មតាបើឆន្ទៈគាត់មិននឹងណោះទោះបីបើចាំគេបែកបើចាំគេអស់ទីនេះគឺបែកដោយខ្លួនឯងមកហើយចឹងអានេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអាស្រ័យសំខាន់លើបុគ្គលដែលគាត់បំរើនៅក្នុងគណៈបក្សហ្នឹងគាត់គិតដើរលើផ្លូវណាបំរើបុគ្គលតាមបុគ្គលខុសឬក៏នៅបំរើឬក៏នៅបំរើឬនៅរួបរួមសាមគ្គីគ្នាបន្តទៀតចា៎ អាចមកមើលគាត់ថាក៏ បាទសូមមកបាទសូមគុណមកដល់សំណួរនេះគឺតែមុខយើងអាចមើលឃើញថាបែកបាក់ឬមិនបែកបាក់ទេតែអ្វីសំខាន់គឺដោះចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋដូចជាតាមរងប្រជាផ្ទាល់តែម្ដងអញ្ចឹងបើសិនជាយើងដឹងការពិតថាលោកកឹមសុខាគឺជាមនុស្សស្មោកគ្រោកជាមនុស្សដែលពុករលួយជាមនុស្សដែលមិនស័ក្តិសមជាមេដឹកនាំជាមនុស្សដែលគ្មានគុណធម៌ជាមេដឹកនាំហើយបើសិនជាគណៈបក្សសង្គ្រោះជាតិនៅតែបន្តគុំទ្រលោកកឹមសុខាឲ្យកាន់តំណែងជាបន្តទៀតឬក៏ដឹកនាំបន្តទៀតខ្ញុំគិតថាគណៈបក្សសង្គ្រោះជាតិស្ថិតនៅក្រោមអំណាចរបស់លោកកឹមសុខាតែម្នាក់មិនមែនដើម្បីបម្រើរាជនោះទេមិនមែនដើម្បីកសាងសង្គមជាតិគឺដើម្បីកសាងសង្គមគ្រួសារលោកកឹមសុខាតែប៉ុណ្ណោះនេះសម្រាប់មតិរបស់ខ្ញុំផ្ទាល់ហើយការស្នើសុំខ្ញុំគិតថាបើសិនជាប្រជាពលរដ្ឋ1លាននាក់គាត់បានផ្ដល់បេដៃស្នើសុំមកកាន់បក្សសង្គ្រោះជាតិដើម្បីស្នើសុំតតំណែងលោកកឹមសុខាតែគណៈបក្សសង្គ្រោះជាតិនៅតែមិនប្រមើកណ្ដាលមិនព្រមចាត់វិធានការទៅលើលោកកឹមសុខាខ្ញុំគិតថាប្រជាពលរដ្ឋទាំង1លាននោះនឹងពុះកញ្ជ្រោលគាត់នឹងចាប់ដើមមានប្រតិកម្មជាបន្ទាន់ទៅករណីលោកកឹមសុខាហើយខ្ញុំរកថាប្រតិកម្មនេះជាប្រតិកម្មរូបភាពជាបាតកម្មឬក៏ជាប្រតិកម្មអ្វីមួយទេអញ្ចឹងខ្ញុំក៏មិនអាចមើលឃើញគ្នាដែរតែខ្ញុំគឺជាថានឹងមានប្រតិកម្មមួយកើតឡើងជាបន្ទាន់ប្រសិនបើគណៈបក្សសង្គ្រោះជាតិមិនមានចំណាត់ការទៅលើកឹមសុខាក្រោយការមានស្នាមមេដៃចំនួន1លាននាក់ដាក់ចូលទីស្នាក់ការបក្សបាទសូមអរគុណ ហើយខ្ញុំសូមបញ្ចេញចំណាប់អារម្មណ៍បន្ថែមពីតកតងករណីសំណួរបងគឺជាសំណួរល្អមួយគឺដូចខ្ញុំនិយាយចឹងដំបូងឡើយបុគ្គលមួយចំនួនគឺអត់តជឿជាក់ឯងថាសលេងនឹងលោកកឹមជាសលេងលោកកឹមសុខាប៉ុន្តែនៅពេលដែលគាត់ចេះតែកិច្ចវេះគាត់ថាមិនឆ្លោះមិនឆ្លើយមិនឆ្លងមិនឆ្លើយរឿងហ្នឹងកិច្ចវេះរឿងហ្នឹងអាហ្នឹងមួយមួយចាប់ដើមសង្ស័យដំបូងគាត់ថាមែនទេប៉ុន្តែនៅពេលដែលមនុស្សចេះតែកិច្ចកិច្ចពេកទៅយើងចាប់ដើមមានកូនចិត្តមួយសង្ស័យថាជាសលេងមែនទេអញ្ចឹងដូចករណីសលេងមេដៃសលេងមេដៃទៀមទា1លានអ្នកនេះអញ្ចឹងខ្ញុំគាត់ថាដំបូងមានមនុស្សតែ1លានអ្នកហ្នឹងទេដែលផ្ដិតទៀមទាប៉ុន្តែក្រោយមកនៅពេលដែលគណៈបក្សសង្គ្រោះជាតិ មិនធ្វើតាមការស្នើសុំឬក៏ការស្នើសុំរបស់ស្នាមមេដៃមលានអ្នកហ្នឹងឬក៏មិនអើពើអញ្ចឹងខ្ញុំគាត់ថារិះដតីទៀតផ្សេងផ្សេងទៀតដែលគាត់តាមដានដែលគាត់អីហ្នឹងគាត់ប្រកាសជាដកការគិតរបស់គាត់មកគិតលើគណៈបក្សសង្គ្រោះជាតិតាមនឹងដែរហើយអញ្ចឹងអានេះជាមតិរបស់បន្ថែមរបស់ខ្ញុំអត់សំណួរទេបង បាទ ចាអរគុណគឺបើសិនជាបងនិយាយថាគណៈបកមិនអើពើមិនឆ្លើយតបអាហ្នឹងគឺជារឿងមួយគណៈបកនឹងខាតឲ្យខ្លួនឯងទេបើសិនជាគណៈបកសុខចិត្តឲ្យគណៈបកមួយខាតដោយសារបុគ្គលម្នាក់ប៉ុន្តែបើគណៈបកគាត់ឆ្លាតឬក៏គាត់គិតប្រយោជន៍រាជគិតមតិរាជគាត់ប្រកាសជាស្នើដកបេក្ខភាពលោកកឹមសុខាអាហ្នឹងខ្ញុំគិតថាវាជាការបង្ហាញមួយដើម្បីឲ្យពលរដ្ឋបានដឹងថាអូគណៈបកសង្គ្រោះជាតិល្អមែនឃើញបុគ្គលខុសថាខុសអត់ចូលស្លាកគណៈបកមួយទាំងមូលអត់យករឿងជាតិអត់យករឿងស្លាកគណៈបកមកបាំងលេសដើម្បីបាំងបិទបាំងបុគ្គលអាក្រក់ម្នាក់ឯងអញ្ចឹងឧទាហរណ៍ដូចករណីអាដាមកឹមសុខាហ្នឹងរឿងដែលខ្ញុំនិយាយមួយម៉ាត់ពាក្យថាមិនសមនោះតិចចឹងណារឿងដែលយើងប្រព្រឹត្តអំពើថោកទាបមួយហើយបែរជាយើងថោកទាបមិនទទួលខុសត្រូវហើយបែរជាថោកទាបបង្កើតកំណត់យកលេសជាតិមកនិយាយបាំងមុខដើម្បីឲ្យគេភ្លេចអារឿងខុសរបស់ខ្លួនឯងបិទបាំងអាហ្នឹងគឺជាថោកទាបបន្តទៀតហើយខ្ញុំគិតថារាជពលរដ្ឋគេមិនងងឯងគេប្រចារណាទាំងអស់គ្នាឯងហើយអញ្ចឹងដូចជាករណីកន្លងមកអញ្ចឹងដូចជាករណីមន្ត្រីឬក៏មូលហេតុអីដែលគណៈបក្សសង្គ្រោះជាតិទទួលបានសម្លេងគាំទ្រច្រើនណម្លឹងសួរថាគណៈបក្សសង្គ្រោះជាតិធ្លាប់កសាងជាតិអត់ទេប៉ុន្តែអ្វីដែលធ្វើឲ្យយើងគាំទ្រពួកគាត់គឺយើងចង់បានការផ្លាស់ប្ដូរយើងចង់ឃើញអ្វីដែលគាត់ធ្លាប់និយាយគឺទទួលបានការអនុវត្តប៉ុន្តែតើតើនឹងបងបានលើកឡើងចឹងដូចជាករណីបងថាបងស្រឡាញ់គាំទ្រគណៈបក្សសង្គ្រោះជាតិដោយសារតែគាត់តែងតែលើកពីគោលការណ៍ច្បាប់ផ្សេងៗយកមកនិយាយចុះបងពិចារណាតើតើនឹងករណីអាយដាមកឹមសុខាដែលគាត់និយាយថាមិនឆ្លុះមិនឆ្លើយមិនឆ្លងអាហ្នឹងប្រឆាំងច្បាប់រដ្ឋធម្មនុញ្ញមួយឯណាក្នុងនាមគាត់ជាតំណាងរាស្ត្រហើយចំណុចមួយទៀតដែលសិលមួយថ្ងៃនេះគេក៏ហៅគាត់ឡើងតុលាការគាត់អត់ឡើងតុលាការមួយទៀតហើយអញ្ចឹងក្នុងផ្លូវច្បាប់នៅពេលដែលយើងមិនឆ្លើយមិនអីហ្នឹងគឺបានន័យថាយើងទទួលស្គាល់ថាជាការពិតហើយអញ្ចឹងករណីដែលគាត់គេចវេះមិនព្រមទៅឆ្លើយបំភ្លឺនៅតុលាការហ្នឹងគឺគាត់ខុសមួយទៀតហើយហើយគាត់អត់បាននិយាយថាអាហ្នឹងជាអត់ប្រយោជន៍ទេប្រទេសមួយនេះមិនមែនស្របតាមចិត្តគាត់ម្នាក់គឺប្រទេសហ្នឹងមានច្បាប់អញ្ចឹងតុលាការក៏ហៅមិនថានាយករដ្ឋមន្ត្រីមិនថាអ្នកនឹងរដ្ឋមន្ត្រីណាទេតុលាការក៏ហៅបើយើងគោរពច្បាប់ប្រទេសមែនគឺយើងត្រូវទៅឡើងទៅបំភ្លឺដូចករណីខ្ញុំចឹងខ្ញុំប្តឹងគេគេហៅខ្ញុំឡើងទៅបំភ្លឺខ្ញុំឡើងទៅបំភ្លឺខ្ញុំមានអីតែខ្លាចព្រោះខ្ញុំប្តឹងគេខ្ញុំមានភស្តុតាងច្បាស់លាស់ខ្ញុំមិនចេះចោលគេណាអញ្ចឹងគឺយើងគោរពច្បាប់យើងឡើងទៅឆ្លើយបំភ្លឺតាមអ្វីដែលគេសួរហើយតាក់ទងនឹងករណីគេចោលខ្ញុំច្រើនណាតែខ្ញុំមានដែរគេចវេះខ្ញុំអត់គេចវេះទេដូចតាក់ទងការលើកមុនមានអ្នកណាសួរថាអូខ្ញុំទម្ងន់6ខែមែនអត់ធម្មតាបើយើងអត់ទម្ងន់បើថាការនោះពោះប៉ុណ្ណេះឥឡូវប្រហែលជាប៉ុណ្ណានៃចិត្តគ្រប់ខែប៉ុណ្ណេះអញ្ចឹងខ្ញុំអត់មានទម្ងន់មែនផងខ្ញុំមានអីទៅខ្លាចខ្ញុំធ្វើវីដេអូបង្ហាញឲ្យមើលខ្ញុំពាក់អាវរឹបរៀងសួរថាមាននឹងអីទៅខ្លាចអញ្ចឹងករណីឯកឧត្តមកឹមសុខាដូចគ្នាបើគាត់អត់បាននិយាយដើមខ្ញុំបើមិនមែនសលេងខ្ញុំមិនការពីដំបូងហើយគាត់មិនបាច់គិតវេះទៅអីគាត់ថាអានឹងវាមិនមែនជាការពិតឬក៏មិនបាច់យកលេសមិនឆ្លុះមិនឆ្លើយមិនឆ្លងឬយកស្លាកគណៈបកឬយកលេសជាតិយកមកបាំងនោះទេអញ្ចឹងរឿងនេះគឺវារឿងថោកទាបមួយនៅពេលដែលយើងធ្វើរឿងថោកទាបហើយបែរយករឿងជាតិមកបាំងអញ្ចឹងឧទាហរណ៍ដូចខ្ញុំទៅដុតផ្ទះគេហើយខ្ញុំថាអើយរឿងខ្ញុំដុតផ្ទះកុំនិយាយអីខ្ញុំធ្វើសកម្មភាពសង្គមច្រើនណាស់អញ្ចឹងបាច់គិតរឿងហ្នឹងអត់ប្រយោជន៍អញ្ចឹងបានន័យថាយើងធ្វើរឿងថោកទាបហើយមិនអាចយករឿងខុសនឹងត្រូវយកទៅលុកឡាំគ្នាទេអញ្ចឹងសូមឲ្យយើងបែងចែកឲ្យដាច់ទោះបីជាបុគ្គលហ្នឹងធ្វើរឿងល្អច្រើនជួយជីវិតមនុស្សរាប់ពាន់នាក់ក៏ដោយប៉ុន្តែនៅពេលដែលសម្លាប់មនុស្សម្នាក់បុគ្គលហ្នឹងខុសបាត់ហើយត្រូវជាប់គុកបាត់ហើយអាហ្នឹងមិនអញ្ចឹងអាហ្នឹងគឺបែងចែករវាងភាពខុសនឹងត្រូវអញ្ចឹងករណីដែលបងនិយាយរឿងគណៈបក្សសង្គ្រោះជាតិបើសិនជាគណៈបកមិនអើពើមិនអើអីចុះខ្ញុំគាត់ថាគណៈបកនីមួយៗអាចដើរទៅមុខបានអាចទទួលបានសក្តិក្នុងសភាគឺអាស្រ័យទៅលើអ្វីគឺអាស្រ័យទៅលើការបោះឆ្នោតប្រជាពលរដ្ឋបោះឆ្នោតម្នាក់ស្លឹកម្នាក់មកស្លឹកឲ្យគាត់អញ្ចឹងបើក្នុងជាករណីហ្នឹងគឺឯកឧត្តមកឹមសុខាខុសប៉ុណ្ណឹងហើយពលរដ្ឋគ្រប់គ្នាឬក៏ពលរដ្ឋមួយចំនួនទៀតទទួលចង់ដឹងការប៉ិតប៉ុណ្ណឹងហើយគាត់បែរជាមើលងាយថារឿងនឹងតូចតាចឬក៏សលេងតិចលេងអីមិនអើពើអាហ្នឹងស្លឹកឆ្នោតគាត់ខាតតាមហ្នឹងឯងធម្មតាបន្តិចបន្តិចបន្តិចទាញឲ្យធ្លាក់ដូចជាករណីគណៈបកកណ្ដាលការមុនចឹងធម្មតាដែលទាញឲ្យគាត់ធ្លាក់ស្លឹកឆ្នោតដោយសាររឿងអីពេលខ្លះដោយសារតែថ្នាក់ដឹកនាំកម្ពុជាណាគឺគាត់អាឡែងទៅដោះស្រាយរឿងជាតិធំធំអត់បានដឹងរឿងបញ្ហាដីធ្លីតូចតាចអត់បានដឹងរឿងការប្លន់អីការប្លន់ឆាក់ប្លន់អីតូចតាចអត់បានដោះស្រាយអាឡែងដោះស្រាយរឿងជាតិធំធំអត់អើធ្វើរឿងតូចតូចគឺធ្វើឲ្យរឿងតូចតូចហ្នឹងហើយដែលទាញឲ្យបាត់បង់ការគាំទ្រព្រោះយើងក្នុងប្រទេសប្រជាធិបតេយ្យសលេងរាស្ត្រម្នាក់រឿងរាស្ត្រម្នាក់ក៏ជារឿងសំខាន់របស់ជាតិដែរមិនមែនថា ចាំបាច់តមានសម្លេងច្រើនឬក៏រឿងធំបានថាជារឿងមានន័យមានប្រយោជន៍សម្រាប់ជាតិទេគឺយើងធម្មតាក្នុងនាមជាអ្នកចង់បានយុត្តិធម៌ឬក៏ដោះស្រាយយុត្តិធម៌ពិតប្រាកដសូម្បីតែយើងលើកឧទាហរណ៍តុលាការមិនថាតុលាការមួយបង្កើតឡើងសម្រាប់ទៅដោះស្រាយបញ្ហារបស់រដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីឬក៏អ្នកមានអំណាចអ្នកមានលុយទេសូម្បីតែពលរដ្ឋប្តីប្រពន្ធពីរអ្នកឆ្លោះគ្នាវាយគ្នាបាយក្បាលក៏ត្រូវទៅប្តឹងតុលាការបានដែរអញ្ចឹងគឺអ្វីគ្រប់យ៉ាងក្នុងប្រទេសលទ្ធិប្រជាធិបតេយ្យគឺរាជជាធំពលរដ្ឋជាធំអញ្ចឹងរឿងពលរដ្ឋការចង់ដឹងចង់ឮពលរដ្ឋឬបុគ្គលណាម្នាក់សូម្បីតែម្នាក់ក៏ជារឿងមានតម្លៃគឺជារឿងដែលតំណាងរាស្ត្រឬក៏បុគ្គលអ្នកដឹកនាំត្រូវដោះស្រាយបញ្ហាឲ្យនេះដែរមួយមួយចាប់ដើមសង្ស័យដំបូងគាត់ថាមែនទេប៉ុន្តែនៅពេលដែលមនុស្សចេះតែកិច្ចកិច្ចពេកទៅយើងចាប់ដើមមានកូនចិត្តមួយសង្ស័យថាជាសលេងមែនទេអញ្ចឹងដូចករណីសលេងមេដៃសលេងមេដៃទៀមទា1លានអ្នកនេះអញ្ចឹងខ្ញុំគាត់ថាដំបូងមានមនុស្សតែ1លានអ្នកហ្នឹងទេដែលផ្ដិតទៀមទាប៉ុន្តែក្រោយមកនៅពេលដែលគណៈបក្សសង្គ្រោះជាតិមិនធ្វើតាមការស្នើសុំឬក៏ការស្នើសុំរបស់ស្នាមមេដៃ1លានអ្នកហ្នឹងឬក៏មិនអើពើអញ្ចឹងខ្ញុំគាត់ថារិះដតីទៀតផ្សេងផ្សេងទៀតដែលគាត់តាមដានដែលគាត់អីហ្នឹងគាត់ប្រកាសជាដកការគិតរបស់គាត់មកគិតលើគណៈបក្សសង្គ្រោះជាតិតាមនឹងដែរហើយអញ្ចឹងអានេះជាមតិយោបល់បន្ថែមរបស់ខ្ញុំអត់សំណួរទេបងបាទចាអរគុណគឺបើសិនជាបងនិយាយថាគណៈបក្សមិនអើពើមិនឆ្លើយតបអាហ្នឹងគឺជារឿងមួយគណៈបក្សនឹងខាតដោយខ្លួនឯងបើសិនជាគណៈបក្សសុខចិត្តឲ្យគណៈបក្សមួយខាតដោយសារបុគ្គលម្នាក់ប៉ុន្តែបើគណៈបក្សគាត់ឆ្លាតឬក៏គាត់គិតប្រយោជន៍រាជគិតមតិរាជគាត់ប្រកាសជាស្នើដកបេក្ខភាពលោកកឹមសុខាអាហ្នឹងខ្ញុំគិតថាវាជាការបង្ហាញមួយដើម្បីឲ្យពលរដ្ឋបានដឹងថាអូគណៈបក្សសង្គ្រោះជាតិល្អមែនឃើញបុគ្គលខុសថាខុសអត់យកស្លាកគណៈបក្សមួយទៅមួយអត់យករឿងជាតិអត់យករឿងស្លាកគណៈបក្សមកបាំងលេសដើម្បីបាំងបិទបាំងបុគ្គលអាក្រក់ម្នាក់ឯងអញ្ចឹងឧទាហរណ៍ដូចករណីអាដាមកឹមសុខាហ្នឹងរឿងដែលខ្ញុំនិយាយមួយម៉ាត់ពាក្យថាមិនសមនោះតិចចឹងណារឿងដែលយើងប្រព្រឹត្តអំពើថោកទាបមួយហើយបែរជាយើងថោកទាបមិនទទួលខុសត្រូវហើយបែរជាថោកទាបបង្កើតកំណត់យកលេសជាតិមកនិយាយបាំងមុខដើម្បីឲ្យគេភ្លេចអារឿងខុសរបស់ខ្លួនឯងបិទបាំងអាហ្នឹងគឺជារឿងថោកទាបបន្តទៀតហើយខ្ញុំគាត់ថារាជពលរដ្ឋគេមិនល្ងងឯងគេប្រចារណាទាំងអស់គ្នាឯងហើយអញ្ចឹងដូចជាករណីកន្លងមកអញ្ចឹងដូចជាករណីមន្ត្រីឬក៏មូលហេតុអីដែលគណៈបក្សសង្គ្រោះជាតិទទួលបានសម្លេងគាំទ្រច្រើនដល់ម្លឹងសួរថាគណៈបក្សសង្គ្រោះជាតិធ្លាប់កសាងជាតិអត់អត់ទេប៉ុន្តែអ្វីដែលធ្វើឲ្យយើងគាំទ្រពួកគាត់គឺយើងចង់បានការផ្លាស់ប្ដូរយើងចង់ឃើញអ្វីដែលគាត់ធ្លាប់និយាយគឺទទួលបានការអនុវត្តប៉ុន្តែតើតើនឹងបងបានលើកឡើងអញ្ចឹងដូចជាករណីបងថាបងស្រឡាញ់គាំទ្រគណៈបក្សសង្គ្រោះជាតិដោយសារតែគាត់តែងតែលើកពីគោលការណ៍ច្បាប់ផ្សេងផ្សេងយកមកនិយាយចុះបងពិចារណាមើលតើតើនឹងករណីអាយដាមកឹមសុខាដែលគាត់និយាយថាមកឆ្លុះមិនឆ្លើយមិនឆ្លងអាហ្នឹងប្រឆាំងច្បាប់រដ្ឋធម្មនុញ្ញមួយឯណាក្នុងនាមគាត់ជាតំណាងរាស្ត្រហើយចំណុចមួយទៀតដែលសិលមួយថ្ងៃនេះគេក៏ហៅគាត់ឡើងតុលាការគាត់អត់ឡើងតុលាការមួយទៀតហើយអញ្ចឹងក្នុងផ្លូវច្បាប់នៅពេលដែលយើងមិនឆ្លើយមិនអីហ្នឹងគឺបានន័យថាយើងទទួលស្គាល់ថាជាការពិតហើយអញ្ចឹងករណីដែលគាត់គេចវេះមិនព្រមទៅឆ្លើយបំភ្លឺនៅតុលាការហ្នឹងគឺគាត់ខុសមួយទៀតហើយហើយគាត់អត់អាចនិយាយថាអត់ហ្នឹងជាអត់ប្រយោជន៍ទេប្រទេសមួយនេះមិនមែនស្របតាមចិត្តគាត់ម្នាក់គឺប្រទេសហ្នឹងមានច្បាប់អញ្ចឹងតុលាការក៏ហៅមិនថានាយករដ្ឋមន្ត្រីមិនថាអ្នកនឹងរដ្ឋមន្ត្រីណាទេតុលាការក៏ហៅបើយើងគោរពច្បាប់ប្រទេសហ្នឹងគឺយើងត្រូវទៅឡើងទៅបំភ្លឺដូចករណីខ្ញុំអញ្ចឹងខ្ញុំប្តឹងគេគេហៅខ្ញុំឡើងទៅបំភ្លឺខ្ញុំឡើងទៅបំភ្លឺខ្ញុំមានអីតែខ្លាចព្រោះខ្ញុំប្តឹងគេខ្ញុំមានភស្តុតាងច្បាស់លាស់ខ្ញុំមិនចេះចោលគេណាអញ្ចឹងគឺយើងគោរពច្បាប់យើងឡើងទៅឆ្លើយបំភ្លឺតាមអ្វីដែលគេសួរហើយតាក់ទងនឹងករណីគេចោលខ្ញុំច្រើនណាតែខ្ញុំមានដែរកិច្ចវេះខ្ញុំអត់កិច្ចវេះទេដូចតាក់ទងការលើកមុនមានអ្នកណាសួរថាអូខ្ញុំទម្ងន់6ខែមែនអត់ធម្មតាបើយើងអត់ទម្ងន់បើថាការនោះពោះប៉ុណ្ណេះឥឡូវប្រហែលជាប៉ុណ្ណានៃចិត្តគ្រប់ខែប៉ុណ្ណេះអញ្ចឹងខ្ញុំអត់មានទម្ងន់មែនផងខ្ញុំមានអីទៅខ្លាចខ្ញុំធ្វើវីដេអូបង្ហាញឲ្យមើលខ្ញុំពាក់អាវរឹបរៀងសួរថាមាននឹងអីទៅខ្លាចអញ្ចឹងករណីឯដាមកឹមសុខាដូចគ្នាបើគាត់អត់បាននិយាយដើមខ្ញុំបើមិនមែនសលេងខ្ញុំមែនការពីដំបូងហើយគាត់មិនបាច់គិតវេះទៅអីគាត់ថាអានឹងវាមិនមែនជាការពិតឬក៏មិនបាច់យកលេសមិនឆ្លុះមិនឆ្លើយមិនឆ្លងឬយកស្លាកគណៈបក្សឬយកលេសជាតិយកមកបាំងនោះទេអញ្ចឹងរឿងនេះគឺវារឿងថោកទាបមួយនៅពេលដែលយើងធ្វើរឿងថោកទាបហើយបែរយករឿងជាតិមកបាំងអញ្ចឹងឧទាហរណ៍ដូចខ្ញុំទៅដុសផ្ទះគេហើយខ្ញុំថាអើយរឿងខ្ញុំដុសហើយដើម្បីឲ្យគាត់ពិចារណាខ្លួនគាត់ឬក៏គណៈបក្សប្រជុំគណៈកម្មការអចិន្ត្រៃយ៍របស់គណៈបក្សពិចារណាឬរឿងនេះគឺមិនមែនយើងទៅចាប់ទាញគាត់តម្លាក់ទេគឺយើងប្រមូលមតិរាស្ត្រជាការផ្ដល់មតិទៅដល់គណៈបក្សក៏ដូចជាទៅដល់រូបខ្លួនគាត់ផ្ទាល់តែម្ដងហើយក្នុងករណីបងនិយាយថាបងធ្លាប់ជាបុគ្គលម្នាក់ដែលគាត់ក៏អាយដាមកឹមសុខាពួកគាត់និយាយលះហើយគាត់និយាយទៅនិយាយលះល្អបងខ្ញុំក៏ទទួលស្គាល់ដែរការនិយាយរបស់គាត់ប៉ុន្តែខ្ញុំគិតថាពលរដ្ឋមិនមែនយកអនាគតប្រទេសជាតិ ទៅប្រគល់ឲ្យមនុស្សបកែនិយាយទេគឺបកផ្សំលើកត្តាសកម្មភាពមិនមែនលើតែការបកែនិយាយតែមួយមុខគត់តែប៉ុណ្ណោះទេមនុស្សខ្លះទៀតខ្ញុំឃើញមើលអត់ចេះនិយាយទេប៉ុន្តែសកម្មភាពគាត់ធ្វើបានខ្លាំងបានពូកែបានល្អមិនមែនលើតែការនិយាយតែមួយមុខគត់តែប៉ុណ្ណោះទេហើយដូចជាសកម្មភាពផ្សេងផ្សេងបងបាននិយាយថាឯកឧត្តមកឹមសុខាមានរឿងអាស្រូវច្រើនណាកាលពីមុនមកតែបងនៅតែគាំទ្រតែដល់រឿងចំណុចនេះបងក៏ធ្លាក់ការគាំទ្រអាហ្នឹងគឺបានសបញ្ជាក់ឲ្យថាពេលវេលាគឺជាអ្នកបង្ហាញការពិតហើយការពិតហ្នឹងគឺឆ្លុះបញ្ចាំងអីគេគឺឆ្លុះបញ្ចាំងនៅសកម្មភាពរបស់មនុស្សដូចជាក្នុងករណីខ្សែអាប់សម្លេងនេះដំបូងឡើយក៏ខ្ញុំអត់ទាន់ជឿដែរគឺខ្ញុំគ្រាន់តែប៉ណ្ណឹងស្វែងរកម្ចាស់សម្លេងប៉ុន្តែប៉ុណ្ណោះគឺអត់បានប៉ណ្ណឹងទៅឯកឧត្តមកឹមសុខានោះទេតែក្រោយមកដោយសារស្រីមុំសារភាពហើយដោយសារសម្លេងហ្នឹងដូចផងហើយក្នុងករណីរឿងនិយាយដើមហ្នឹងដោយសារតែខ្ញុំអ្នកជាបុគ្គលដែលនៅក្នុងគណៈបកដែលគាំទ្រនៅធ្លាប់ស្គាល់ពួកគាត់ផងខ្ញុំដឹងថាខ្ញុំធ្លាប់មានរឿងអីជាមួយពួកគាត់ហើយការនិយាយនឹងបងខ្ញុំគិតថាបុគ្គលផ្សេងប្រហែលជាមិនដឹងទេមិនអាចមកនិយាយដើមខ្ញុំអញ្ចឹងទេអញ្ចឹងអានេះគឺជាចំណុចមួយដែលវាស៊ីចង្វាក់គ្នាដែលអាចធ្វើឲ្យខ្ញុំជឿជាក់រហូតដល់ខ្ញុំបានប្តឹងទៅដល់ចំបុគ្គលឯកឧត្តមកឹមសុខាតែម្ដងចា៎សូមផ្លែមីក្រូបងមីក្រូចាថ្ងៃនេះដែរខ្ញុំមកស្ដាប់វេទិកាកិច្ចពិភាក្សារបស់កញ្ញាធីសវណ្ណថាហើយក៏មានសំណួរមួយចង់សួរប៉ុន្តែមុននឹងសួរនាងខ្ញុំសូមបញ្ចេញមតិបន្តិចដោយសារតែកិច្ចនេះគឺគេចេញពិភាក្សាអញ្ចឹងនាងខ្ញុំសូមបញ្ចេញមតិថាសប្តាហ៍ថ្ងៃនេះប្រជាពលរដ្ឋខ្មែរយើងកំពុងតែផ្ដោតទៅលើលោកពូកឹមសុខារឿងអាស្រូវរបស់គាត់អញ្ចឹងតាមមតិយោបល់របស់ខ្ញុំនាងខ្ញុំគិតថាវាខាតពេលវេលាណាខាតពេលវេលាថាយើងយកបុគ្គលម្នាក់យកមកធ្វើកិច្ចការពិភាក្សាដោយមិនមានទីបញ្ចប់អញ្ចឹងរយៈពេលវាយូរដែរហើយមួយខែពីរខែហើយរឿងហ្នឹងវានៅតែគ្មានដំណោះស្រាយអញ្ចឹងវាខាតពេលដល់យុវជនអ្នកកសែតអីផ្សេងផ្សេងបើនិយាយពីរដ្ឋវិញយើងខាតពេលរដ្ឋចាហើយនាងខ្ញុំគិតថាបើសិនជាលោកពូកឹមសុខាគាត់មិនមានការវិភាគមិនមានថាការបកស្រាយអីទេនោះនាងខ្ញុំគិតថាគាត់នឹងសមជាអ្នកដឹកនាំមួយរូបទេគាត់មិនមានការបកស្រាយអីចំពោះប្រជាជនខ្មែរយើងដែលកំពុងអវឹកវររដ្ឋសភាឬគាត់រឿងតូចទេតែគាត់គួរតែពិភាក្សាចាគូគាត់តែបកស្រាយខុសឬក៏ត្រូវគាត់ត្រូវតែចេញមុខមកបកស្រាយហើយសំណួរដែលនាងខ្ញុំចង់សួរកញ្ញាធីសវណ្ណថាគឺនាងខ្ញុំចង់សួរថាបើសិនជានាងកញ្ញាធីសវណ្ណថាគាត់បានស្នាមមេដៃ1លានអ្នកហើយនៅតែគណៈបក្សសង្គ្រោះជាតិគាត់មិនព្រមទទួលដោះស្រាយរឿងហ្នឹងតើកញ្ញានៅតែបន្តធ្វើនយោបាយឬក៏គេហៅថាឲ្យគណៈបក្សសង្គ្រោះជាតិដែរទេចាឬក៏គ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដែរទេចាសូមអរសំណួរចាសូមអរគុណជំនួសរបស់បងតាក់ទងនឹងការបញ្ចេញមតិយោបល់របស់បងតាក់ទងនឹងពេលវេលាគឺខ្ញុំយល់ឃើញថាសកម្មភាពដែលយើងធ្វើក៏ដូចជាលើបណ្ដាញសង្គមអីផ្សេងផ្សេងគឺប្រធានបទរបស់ឯកឧត្តមកឹមសុខាគឺជាប្រធានបទក្តៅអញ្ចឹងហើយទៅធ្វើឲ្យការនិយាយហ្នឹងគឺនៅតែនៅមានចម្ងល់ឡើយហើយតាក់ទងនឹងករណីខ្ញុំគឺខ្ញុំសូមបង្ហាញថាអាចធ្វើការប្រមាណបានថាគណៈបក្សសង្គ្រោះជាតិអាចនឹងបែកបាក់តាមរយៈស្នាមមេដៃ1លានណាទេបាទក្នុងករណីដែលបងបាននិយាយពីដំបូងតាក់ទងនឹងថាការប្រមូលស្នាមមេដៃគឺខ្ញុំគិតថាតាក់ទងនឹងការបែកបាក់ឬមិនបែកបាក់វាអត់ស្ថិតសំខាន់លើស្នាមមេដៃហ្នឹងទេតែអ្វីដែលសំខាន់ស្ថិតនៅលើឆន្ទៈរបស់ពួកគាត់ទាំងអស់គ្នាអញ្ចឹងដូចជាករណីហ្នឹងគឺអត់មាននឹងអីដែលត្រូវឲ្យគណៈបក្សសិទ្ធិមនុស្សដែលកាលមុនយើងរួបរួមមួយគណៈបក្សសាមញ្ញស៊ីខ្លាចជាគណៈបក្សសង្គ្រោះជាតិទេអញ្ចឹងខ្ញុំគិតថាតំណាងរាស្ត្រដែលជាបុគ្គលិកនៅគណៈបក្សសិទ្ធិមនុស្សដែលគាត់រួបរួមជាមួយគណៈបក្សសង្គ្រោះជាតិគឺទឹកចិត្តគាត់មិនមែនបំរើលោកកឹមសុខាតែម្នាក់ប៉ុណ្ណោះទេគឺទឹកគាត់ទឹកចិត្តគាត់ដែលខំរួបរួមទាំងអស់គ្នាហ្នឹងគឺទឹកចិត្តគាត់ចង់សាមគ្គីគ្នាឯងឃើញអ្នកខ្លះនៅបាក់ខុសគ្នាលើមុនគាត់ធ្លាប់វាយប្រហារគ្នាគាត់ធ្លាប់មានការយល់ច្រឡំគ្នាគាត់អាចធ្វើការមួយគ្នាកើតអញ្ចឹងខ្ញុំគិតថាបុគ្គលគណៈបក្សដែលធ្លាប់គាំទ្រគណៈបក្សលោកកឹមសុខាឬក៏បំរើក្នុងគណៈបក្សលោកកឹមសុខាមិនមែនបំរើបុគ្គលគាត់នោះទេហើយអ្នកដែលមានឈ្មោះឆឈ្មោះជាតំណាងរាស្ត្រគឺមិនមែនឆឈ្មោះតំណាងបំរើលោកកឹមសុខាទេគឺបំរើរាស្ត្រអញ្ចឹងក្នុងករណីហ្នឹងគឺពួកគាត់បើសិនជាពួកគាត់យកមតិប្រជាពលរដ្ឋយកប្រយោជន៍ជាតិឬក៏យករឿងភាពត្រឹមត្រូវឆលោកកចំហត្រឹមត្រូវគាត់ប្រកាសជានិយាយគ្នាប្រជុំគ្នាហើយថាអូលោកកឹមសុខាខុសយើងគួរតែឲ្យលោកកឹមសុខាលាលែងឬក៏លោកកឹមសុខាលាលែងដោយខ្លួនឯងប៉ុន្តែបើតំណាងរាស្ត្រផ្សេងទៀតដែរនៅក្នុងគណៈបក្សលោកកឹមសុខាគាត់ថាអូអត់ទេទៅដកមេខ្ញុំទៅដែរអាហ្នឹងគឺជាឆន្ទៈផ្ទាល់របស់ពួកគាត់ធម្មតាបើឆន្ទៈគាត់មិននឹងណោះទោះបីបើចាំគេបែកបើចាំគេអស់ទីនេះគឺបែកដោយខ្លួនឯងមកហើយចឹងអានេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអាស្រ័យសំខាន់លើបុគ្គលដែលគាត់បំរើនៅក្នុងគណៈបក្សហ្នឹងគាត់គិតដើរលើផ្លូវណាបំរើបុគ្គលតាមបុគ្គលខុសឬក៏នៅបំរើឬក៏នៅបំរើឬនៅរួបរួមសាមគ្គីគ្នាបន្តទៀតចា៎ អាចមកមើលគាត់ថាក៏ បាទសូមអរបាទ សូមអរគុណបងនៅសំណួរនេះគឺតែមុខយើងអាចមើលឃើញថាបែកបាក់ឬមិនបែកបាក់ទេតែអ្វីសំខាន់គឺដោះចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋឬជាតាមរងប្រជាផ្ទាល់តែម្ដងអញ្ចឹងបើសិនជាយើងដឹងការពិតថាលោកកឹមសុខាគឺជាមនុស្សស្មោកគ្រោកជាមនុស្សដែលពុករលួយជាមនុស្សដែលមិនស័ក្តិសមជាមេដឹកនាំជាមនុស្សដែលគ្មានគុណធម៌ជាមេដឹកនាំហើយបើសិនជាគណៈបក្សសង្គ្រោះជាតិនៅតែបន្តគុំទ្រលោកកឹមសុខាឲ្យកាន់តំណែងជាបន្តទៀតឬក៏ដឹកនាំបន្តទៀតខ្ញុំគិតថាគណៈបក្សសង្គ្រោះជាតិស្ថិតនៅក្រោមអំណាចរបស់លោកកឹមសុខាតែម្នាក់មិនមែនដើម្បីបម្រើរាជនោះទេមិនមែនដើម្បីកសាងសង្គមជាតិគឺដើម្បីកសាងសង្គមគ្រួសារលោកកឹមសុខាតែប៉ុណ្ណោះនេះសម្រាប់មតិរបស់ខ្ញុំផ្ទាល់ហើយការស្នើសុំខ្ញុំគិតថាបើសិនជាប្រជាពលរដ្ឋ1លាននាក់គាត់បានផ្ដល់បេដៃស្នើសុំមកកាន់បក្សសង្គ្រោះជាតិដើម្បីស្នើសុំតតំណែងលោកកឹមសុខាតែគណៈបក្សសង្គ្រោះជាតិនៅតែមិនប្រមើលកណ្ដាលមិនប្រចាត់វិធានការទៅលើលោកកឹមសុខាខ្ញុំគិតថាប្រជាពលរដ្ឋទាំង1លាននោះនឹងពុះកញ្ជ្រោលគាត់នឹងចាប់ដើមមានប្រតិកម្មជាបន្ទាន់ទៅករណីលោកកឹមសុខាហើយខ្ញុំថាប្រតិកម្មនេះជាប្រតិកម្មរូបភាពជាបាតកម្មឬក៏ជាប្រតិកម្មអ្វីមួយទេអញ្ចឹងខ្ញុំក៏មិនអាចមើលឃើញគ្នាដែរតែខ្ញុំជឿជាក់ថានឹងមានប្រតិកម្មមួយកើតឡើងជាបន្ទាន់ប្រសិនបើគណៈបក្សសង្គ្រោះជាតិមិនមានចំណាត់ការទៅលើកឹមសុខាក្រោយការមានស្នាមមេដៃចំនួន1លាននាក់ដាក់ចូលទីស្នាក់ការបក្សបាទសូមអរគុណហើយខ្ញុំសូមបញ្ចេញចំណាប់អារម្មណ៍បន្ថែមពីទាក់ទងករណីសំណួរបងគឺជាសំណួរល្អមួយគឺដូចខ្ញុំនិយាយចឹងដំបូងឡើយបុគ្គលមួយចំនួនគឺអត់តជឿជាក់ឯងថាសលេងនឹងលោកកឹមជាសលេងលោកកឹមសុខាប៉ុន្តែនៅពេលដែលគាត់ចេះតែកិច្ចវេះគាត់ថាមិនឆ្លោះមិនឆ្លើយមិនឆ្លងមិនឆ្លើយរឿងហ្នឹងកិច្ចវេះរឿងហ្នឹងអានោះវាដាក់ដឹកនាំគណៈបក្សផ្សេងផ្សេងទៀតជាពិសេសគឺប្រជាពលរដ្ឋអញ្ចឹងសម្លេង1លានអ្នករបស់ប្រជាពលរដ្ឋខ្ញុំគិតថាមិនមែនរឿងតូចតាចទេអញ្ចឹងគណៈបក្សគាត់ពិចារណាហើយតែតាក់ទងនឹងរឿងហ្នឹងគឺកន្លងមកគឺខ្ញុំអត់ធ្លាប់ឃើញគណៈបក្សយកគេឈ្មោះគណៈបក្សចេញមុខការពីអាយដាមកឹមសុខានេះគឺជាចំណុចមួយដែលយើងឃើញចំណុចវិជ្ជមានរបស់គណៈបក្សសង្គ្រោះជាតិអញ្ចឹងខ្ញុំគិតថាតកតងនឹងករណីហ្នឹងដែលយើងប្រមូលមេដៃបាន1លានខ្ញុំគិតថាគណៈបក្សនឹងសម្រាប់ចិត្តតាមនឹងហើយគាត់ពិចារណាតាមនឹងហើយមិនបណ្ដោយឲ្យបុគ្គលលោកកឹមសុខាម្នាក់បំផ្លាញគោលដៅរបស់គាត់ទាំងអស់គ្នាដែលខំប្រឹងប្រែង20 30ឆ្នាំនោះទេបាទអញ្ចឹងសំណួរអាចយកសំណួរសង្ខេបហើយខ្លីៗអាចសួរដោយបាច់មីក្រូក៏បានមកសួរមកខ្ញុំក៏ជានារីហើយកញ្ញាក៏ជានារីនៅពេលដែលខ្ញុំឮអេមិនមែនជាបុគ្គលដែលជាសត្រូវមួយគាត់ម្នាក់ឯងគឺជាមនុស្សមួយដែលយើងជិះទូកជាមួយគ្នាហើយជាពិសេសខ្ញុំអត់មានតំណែងអីក្នុងគណៈបក្សសង្គ្រោះជាតិទេខ្ញុំអត់មានទទួលបានអីទេធម្មតាពលរដ្ឋដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិគាត់ដឹងហើយគឺយើងចូលរួមគ្រប់គ្រងគឺលះបង់ទាំងអស់គ្នាដោយការបាតកម្មអីមួយមួយសិតតែយកបាយយកអីមកចេញញ៉ាំទីលានប្រជាធិបតេយ្យមួយមួយសិតអ្នកខ្លះបងប្អូននៅតាមខេត្តអីមកបាតកម្មមិនគណៈបក្សសង្គ្រោះជាតិឲ្យលុយគឺយើងនិយាយតែត្រង់គឺចេញលុយខ្លួនឯងតែទាំងអស់ហើយមានតែផ្ដល់មូលនិធិឲ្យគណៈបក្សទៀតប៉ុន្តែនៅពេលដែលខាងឯកឧត្តមកឹមសុខាទោះបីគាត់ពេលខ្លះមានការយកច្រឡំលើខ្ញុំតែក្នុងនាមគាត់ជាអ្នកដឹកនាំគាត់អត់ត្រូវបរិហារគេខ្ញុំទាំងតែគាត់មិនបានស្វែងរកការប៉ិនអញ្ចឹងនោះទេខ្ញុំគាត់ថាពេលខ្លះយើងអត់បន្ទោសលើគាត់ទាំងស្រុងអាចថាគាត់យកច្រឡំប៉ុន្តែគាត់មិនមែនជាបុគ្គលធម្មតាដែលអាចដោយមីងនៅតាមភូមិឃើញអ្នកមិនល្អចំណែកគេនិយាយដើមគេតាមចិត្តនោះទេហើយខ្ញុំគឺបុគ្គលម្នាក់ដែលជាប្រធានអង្គការខ្ញុំធ្វើមូលនិធិផ្សេងផ្សេងគាត់បរិហារគេខ្ញុំមើលងាយខ្ញុំណាស់ហើយខ្ញុំឧទាហរណ៍ដូចបងអញ្ចឹងទៅស្រឡាញ់បុគ្គលម្នាក់យើងទៅស្រឡាញ់គេយើងឧទាហរណ៍ក្នុងន័យស្នេហាធម្មតាចុះយើងស្រឡាញ់គាត់ថបុគ្គលហ្នឹងឬក៏យើងស្រឡាញ់ម្នាក់ហ្នឹងតែបែរជាម្នាក់ហ្នឹងមកធ្វើអាក្រក់តែយើងមកចោទយើងតែអត់ដឹងរឿងយើងក៏ចេះឈឺចាប់ដែរអញ្ចឹងករណីដែលខ្ញុំប្តឹងគាត់នេះគឺជាអត់មានជាការខុសច្បាប់អីទេយើងអញ្ចឹងធម្មតានៅពេលឧទាហរណ៍ថាម្ដាយឪពុកកាត់ការកូនចុះពេលដែលកូននឹងខុសខ្លាំងឯងបានគេកាត់ការតែយើងអត់ដឹងខ្យល់អីផងគេមកថាអូយើងមិនអញ្ចឹងអញ្ចឹងសួរថាយើងឆ្ងល់អត់អញ្ចឹងអានេះជាចម្ងល់ខ្ញុំមួយតែតតងការគាត់ដែលបរិហារគេខ្ញុំនេះគឺខ្ញុំប្តឹងគឺខ្ញុំមិនយល់ថាខ្ញុំធ្លាប់គាំទ្រគាត់ឬក៏មិនគាំទ្រទេតែឃើញខុសគឺខ្ញុំថាខុសឃើញត្រូវគឺខ្ញុំថាត្រូវហើយអញ្ចឹងតកតងនៅពេលហ្នឹងដែលឮគាត់និយាយដើមខ្ញុំព្រាមហ្នឹងដំបូងខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំអត់ទាន់ចោទថាជាសម្លេងគាត់ទេខ្ញុំគ្រាន់តែប្តឹងទៅតុលាការដើម្បីឲ្យស្វែងរកម្ចាស់សម្លេងគាត់គឺខ្ញុំអត់ចោទគាត់ដូចគាត់ចោទខ្ញុំទេគឺយើងមិនមែនចេះតែចោទគេគ្មានខុសតាទេរហូតដល់កញ្ញាខុំចន្ទរាទីគាត់បានសារភាពថាគាត់ពិតជាបានសន្ទនាជាមួយឯកឧត្តមកឹមសុខាមែនហើយពិតជាសម្លេងគាត់មែនទើបខ្ញុំជឿជាក់លើផុសតាហ្នឹងទើបខ្ញុំប្តឹងទៅឯកឧត្តមកឹមសុខាដើម្បីទាមទារជំងឺចិត្ត1លានដុល្លារដែលខ្ញុំបានប្រកាសហ្នឹងហើយខ្ញុំយកទៅជួយក្មេងៗកំព្រាហ្នឹងគឺបានខ្ញុំប្តឹងគាត់ផ្ទាល់ហើយតែតកតងនឹងករណីដែលខ្ញុំធ្វើការប្រមូលស្នាមមេដៃ1លានផ្សេងៗទៀតនេះគឺយើងធ្វើទៅតាមភាពត្រឹមត្រូវហើយនឹងតាមកលៈទេសៈគឺមិនមែនធ្វើដោយមានការរៀបចំផែនការយុទ្ធសាស្ត្រអីទេនេះដូចជាករណីតក្នុងទៀតចឹងយើងបានពិភាក្សាគ្នាថាពេលដែលខ្ញុំប្រមូលបានស្នាមមេដៃ1លានហើយបើគណៈបក្សសង្គ្រោះជាតិគាត់មិនអើពើហើយយើងត្រូវធ្វើអីទៀតចឹងករណីហ្នឹងគឺយើងនឹងមានការពិភាក្សាបន្តទៀតព្រោះយើងអត់មានរៀបចំផែនការយុទ្ធសាស្ត្រអីទេគឺកលៈទេសៈបុគ្គលណាធ្វើខុសមិនយើងធ្វើទៅតាមនឹងតែម្ដង អូសូមសួរបងឆាយផលបងចង់សួរសំណួរមួយថាតាមរយៈមេដៃ1លានអ្នកហ្នឹង ហើយប្រសិនបើអាយដាមគុណថាលោកនឹងមិនលាលែងតំណែងទេឬក៏ប៉ាន់មិនចាត់ចែងទេតើបងអូនសួរទាំងពីរយ៉ាងទាំងស្រីចម្រើននិងបងអូនណាតើបងអូនការដែលខ្ញុំធ្វើសន្និសីទខ្សែនេះគឺយើងអាចនិយាយបានថាពេលវេលាតែវាអត់ថាទេជាក់ស្ដែងគឺគាត់ជាបុគ្គលដឹកនាំម្នាក់អញ្ចឹងហើយគឺការដែលបង្ហាញមុខឲ្យមនុស្សគ្រប់គ្នាបានដឹងបញ្ជាឲ្យគាត់បានដឹងកុំឲ្យពលរដ្ឋមានការយល់ច្រឡំខ្ញុំគិតថាជារឿងអត់ខាតទេនៅពេលឧទាហរណ៍ថាយើងសម្រាប់ចិត្តលឿនឬក៏យើងអត់បានដឹងបានស្គាល់ពីបុគ្គលម្នាក់យើងសម្រាប់ចិត្តបោះឆ្នោតឲ្យវងអញ្ចឹងអាការដែលបោះឆ្នោតយើងរយៈពេលតែមួយផ្លែតនៅពេលដែលយើងបដិបដៃបោះឆ្នោតនោះគឺខុសធ្ងន់ណាស់បដិប្រទេសជាតិឲ្យខុសធ្ងន់អញ្ចឹងដូចករណីនេះអញ្ចឹងយើងសុខចិត្តខាតពេលមួយផ្លែតដើម្បីឲ្យពលរដ្ឋគាត់បានដឹងការពិតដើម្បីកុំឲ្យមានការយល់ច្រឡំពលរដ្ឋដំបូងគាត់គិតថាអូសលេងហ្នឹងមិនមែនសលេងពិតទេសលេងកាត់តសលេងអីអញ្ចឹងប៉ុន្តែសម្រាប់ខ្ញុំកាត់តឬក៏មិនកាត់តយើងត្រូវតែដឹងការពិតឲ្យច្បាស់ដើម្បីកុំឲ្យមានយល់ការយល់ច្រឡំបើសិនជាសលេងនឹងអត់ពិតក៏យើងបានដឹងដែរថាមានអ្នកបង្កើតសលេងថោកទៀតដើម្បីចោទអាយដាមគឹមសុខាអញ្ចឹងគាត់ជាបុគ្គលស្អាតស្អំទេប៉ុន្តែបើជាសលេងនឹងពិតអាយដាមគឹមសុខាត្រូវតែទទួលខុសត្រូវហើយយើងគ្រប់គ្នាពលរដ្ឋគ្រប់គ្នាត្រូវតែដឹងការពិតដូចយើងរាល់ថ្ងៃប្រើ Facebook ឬក៏យើងតាមដានព័ត៌មានគឺដើម្បីអីគឺយើងដើម្បីចង់បានទទួលនៅព័ត៌មានពិតដូច្នេះក្នុងការដែលខ្ញុំឬក៏ដូចជាខាងលោកស្រីចម្រើនឬក៏ដូចជាពលរដ្ឋទាំងអស់គ្នាដែលគាត់ក្នុងនាមជាអ្នកគាំទ្រឬក៏មិនគាំទ្រក៏ដោយធម្មតាយើងត្រូវការដឹងរឿងពិតពីបុគ្គលអ្នកដឹកនាំឬអ្នកនយោបាយឧទាហរណ៍មិនថាខ្ញុំអត់គាំទ្រគណៈបក្សផ្សេងផ្សេងគឺខ្ញុំបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិប៉ុន្តែខ្ញុំមិនមែនស្អប់គណៈបក្សផ្សេងផ្សេងទេខ្ញុំក្នុងនាមជាពលរដ្ឋសន្លឹកឆ្នោតខ្ញុំមួយសន្លឹកមានតម្លៃអញ្ចឹងខ្ញុំត្រូវសិក្សាស្គាល់ពីគ្រប់បុគ្គលនយោបាយខ្ញុំត្រូវតែតាមតាមអញ្ចឹងសន្លឹកឆ្នោតយើងតែម្នាក់មិនមែនយើងបិទភ្នែកយើងបាក់បានដូចសេះគឺយើងថាគាំទ្រសង្គ្រោះជាតិសន្លឹកឆ្នោតនឹងតែទៅសង្គ្រោះជាតិអត់មើលផ្សេងផ្សេងគឺអត់អាចនឹងទេគឺមានបុគ្គលល្អជាច្រើនទៀតអញ្ចឹងយើងក្នុងនាមជាពលរដ្ឋប្រើប្រាស់សិទ្ធិក្នុងការគាំទ្រឲ្យមានតម្លៃយើងត្រូវសិក្សាស្គាល់ពីបុគ្គលឲ្យច្បាស់ដើម្បីជៀសវាងការយល់ច្រឡំឬក៏ការសោកស្ដាយខកចិត្តអ្វីមួយដូចខ្ញុំលើកឧទាហរណ៍ទាក់ទងនឹងជំនាន់ប៉ុលពតមុនដំបូងខ្មែរក្រហមចូលមកដល់ពេញបោកពលរដ្ឋឲ្យទៅតាមគេថាអូលែងមានសង្គ្រាមឲ្យយើងជំនះពីពេញមួយមួយដឹងតែទុកចិត្តហើយអត់គិតរឿងអីអត់សួរដេញដោលដឹងតែវិញទៅវិញទៅតាមគេដល់ចុងក្រោយទៅរឿងអីគេជំនះទៅតាមខេត្តផ្សេងផ្សេងបាច់បងប្អូនឪពុកម្ដាយឲ្យទៅធ្វើអីទៅធ្វើស្រែហើយទៅមានស្មើគ្នាមានបណ្ណាហូបប៉ុណ្ណឹងស្មោះមួយអង្គការអានោះគឺជាចំណុចខុសក្នុងការសម្រេចចិត្តតែមួយផ្លែអញ្ចឹងក្នុងការសម្រេចចិត្តក្នុងនាមខ្ញុំជាយុវជនខ្ញុំចង់ក្រើនរំលឹកឲ្យពលរដ្ឋខ្ញុំសុខចិត្តឲ្យគេយល់ច្រឡំមួយខ្ញុំតែមួយផ្លែប៉ុន្តែខ្ញុំគិតថាការពិតពេលវេលានឹងធ្វើឲ្យមនុស្សដឹងការពិតគឺពេលដែលគេដឹងការពិតគេនឹងយល់ពីខ្ញុំវិញហើយធម្មតាបើយើងអត់ខុសគឺយើងអត់ខ្លាចទេហើយបើយើងអត់ខុសក៏យើងអត់មានអីត្រូវគេចវេះដែរដូចខ្ញុំមកថ្ងៃនេះអញ្ចឹងគឺខ្ញុំធ្វើការបដិលោកកឹមសុខាឬក៏ខ្ញុំបង្ហាញថាខ្ញុំមិនពេញចិត្តមិនគាំទ្រលោកកឹមសុខាគឺខ្ញុំអត់គេចវេះទេគឺខ្ញុំបើកស្វាគមន៍ក្នុងការសួររបស់បងប្អូនដូចតកតនឹងសំណួរបងណាម្នាក់គាត់និយាយសួរវាយថាខ្ញុំរឿងរថយន្ត570រឿងអីហ្នឹងគឺខ្ញុំមានគេចវេះខ្ញុំអត់គេចវេះទេហើយខ្ញុំក៏អត់មានជិះលួចលាក់ដែររថយន្ត570ហ្នឹងព្រោះខ្ញុំស្អាតស្អំខ្ញុំអត់មានខ្លាចអីទេអញ្ចឹងគឺយើងអត់មានត្រូវខ្លាចយើងអត់ខុសគឺយើងអត់ខ្លាចអញ្ចឹងពេលវេលាគឺជាអ្នកបង្ហាញការពិតហើយតកតនឹងសំណួររបស់បងស្រីតកតនឹងថាបើខ្ញុំប្រមូលបានស្នាមមេដៃមួយលានហើយគណៈបកមិនអើពើអញ្ចឹងខ្ញុំញើតែនិយាយដដែលថាគណៈបកគឺមានបុគ្គលដែលល្អល្អច្រើនគឺខ្ញុំគិតថាពួកគាត់នឹងជំនុំគ្នាហើយគាត់មិនបដ ாய் ឲ្យទឹកចិត្តស្នេហាជាតិរបស់គាត់ឬក៏ការខំប្រឹងប្រែងរបស់ពួកគាត់20 30ឆ្នាំត្រូវជាន់ឈ្លីរលាយដោយសារបុគ្គលម្នាក់ឯងខ្ញុំគិតថាមេដឹកនាំក្នុងគណៈបកប្រជាធិបតេយ្យគឺសំខាន់ប៉ុន្តែមិនគណៈបកមួយអាចដើរទៅមុខបានដោយសារតែលោកកឹមសុខាលោកសំរងស៊ីតែម្នាក់ឯងនោះទេគឺត្រូវតែមានការចូលរួមពី